បាទជំរាបសួរបងប្អូនទាំងអស់គ្នាជាពិសេសគឺបងប្អូនខ្មែរយើងដែលរស់នៅសហរដ្ឋអាមេរិកហើយត្រៀមខ្លួននឹងចូលសញ្ជាតិចឹងមកតាមដានជាមួយខ្ញុំសំណួរតាក់ទងទៅនឹង American Government គឺរដ្ឋាភិបាលអាកាំងណាចឹងខ្ញុំដាក់នៅកន្លែងនេះគឺជា System of Government Part 1ចឹងខ្ញុំបែងចែកទៅជា2វីដេអូគឺតាក់ទងទៅនឹងប្រព័ន្ធរដ្ឋាភិបាលអាមេរិកចឹងបងប្អូនតាមដានជាមួយខ្ញុំទៅហើយព្យាយាមស្ដាប់ព្យាយាមអានទាំងអស់គ្នាទៅដើម្បីងាយស្ដាប់នៅពេលចូលសញ្ជាតិ Okay. But question number 13. Just 13 គេដាក់ថា name one branch or part of the government. ចឹងគេឲ្យយើងផ្ដល់ឈ្មោះនៃសាខាឬក៏ផ្នែកមួយនៃរដ្ឋាភិបាលចឹងនៅក្នុងនោះវាមាន Congress Legislative បាទពីរហ្នឹងគឺវាថាបង្កើតច្បាប់គេគ្រាន់តែបែងចែកយើងមើលទេបងប្អូនណា President Executive នេះគឺប្រធានាធិបតីហើយនឹងផ្នែកនីតិបញ្ញត្តិនីតិប្រណិប័តអាហ្នឹងក៏តែមួយដែរ The courts or judicial នេះគឺតាក់ទងទៅនឹងប្រព័ន្ធតុលាការចឹងបើគេបែងចែកតាមពិតគេបែងចែកតែ3ទេយើងហៅថា legislative branch គេថានីតិបញ្ញត្តិ executive branch គេថានីតិប្រណិប័ត and judicial branch គឺនីតិតុលាការអញ្ចឹងបងប្អូនព្រឹកតែ Congress ទីមួយមកពេលគេសួរអានបងប្អូនណា name one branch or parts of the government Congress ឃើញសភា Congress សភា Number 14. What stops one branch of government from becoming too powerful? គេតើអ្វីដែលបញ្ឈប់សាខាមួយនៃរដ្ឋាភិបាលកុំឲ្យមានអំណាចខ្លាំងពេក What stops one branch of government from becoming too powerful? ចឹងវាមាន2ចម្លើយបងប្អូនជ្រើសតែមួយមកទី1គឺ checks and balances អានេះគេហៅថាធ្វើសមតុល្យភាពបងប្អូនគឺពិនិត្យគ្នាទៅវិញទៅមកពិនិត្យការងារគ្នាទៅវិញទៅមកកុំឲ្យជីសលេងដៃហើយទី2គឺ separation of powers គឺការបែងចែកអំណាចចឹងអំណាចទាំង3ហ្នឹងបែងចែកដាច់មកណានីតិបញ្ញត្តិនីតិប្រតិបត្តិនីតិតុលាការ Okay ចឹង what stop one branch of government from becoming too powerful checks and balances ប៉ុណ្ណឹងមកបានបងប្អូនណា Number 15 who is in charge of the executive branch Who is in charge of the executive branch តើនរណាជាអ្នកគ្រប់គ្រងផ្នែកនីតិប្រតិបត្តិ executive branch នីតិប្រតិបត្តិ the president គឺលោកប្រធានាធិបតី the president Okay 16 Who makes federal law តើនរណាជាអ្នកបង្កើតច្បាប់សហព័ន្ធចម្លើយឆ្លើយខ្លីមកពងគឺ Congress សភាចឹងពាក្យសភានោះវាមាន Senate and House of Representative គេឬបងប្អូនចង់ឆ្លើយអាមួយនេះក៏បានដែរមានន័យថាព្រឹទ្ធសភានិងរដ្ឋសភាឃើញទេឬក៏បងប្អូនចង់ឆ្លើយអាទី3នេះក៏បានដែរ US or National Legislature ឃើញទេមានថាអ្នកច្បាប់របស់សហរដ្ឋអាមេរិកឬអ្នកច្បាប់ជាតិប៉ុន្តែយល់ល្អឆ្លើយទៅ Congress នេះមួយមកស្រួលអានជាងគេ Who makes federal laws Congress Okay Number 17 What are the two parts of the US Congress តើអ្វីទៅគឺជាបំណែកគេហៅគឺផ្នែកទី2ផ្នែកទាំងពីរផ្នែកនៃសភារបស់អាមេរិកអញ្ចឹងនៅក្នុងនឹងគេថាព្រោះសភាវាមាន2បំណែកបងប្អូនណាវាមានសភាជាន់ទាបនិងសភាជាន់ខ្ពស់អញ្ចឹង what are the two parts of the US Congress តើអ្វីគឺជាផ្នែកទាំងពីរចឹងក៏បានណានៃសភារបស់អាមេរិកចឹង answer ចម្លើយគឺ the Senate and House of Representatives ឬក៏យើងឆ្លើយថា the Senate and House តែប៉ុណ្្នឹងមកក៏បានដែរមានន័យថាព្រឹទ្ធសភានិងរដ្ឋសភាបាទ Senate នេះមានន័យថាព្រឹទ្ធសភា House ឬក៏ House of Representatives មានន័យថារដ្ឋសភាបងប្អូនណាបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំជូនប៉ុណ្្នឹងឯងពីសំណួរទី13ដល់សំណួរទី17អញ្ចឹងសង្ឃឹមថាបងប្អូនអាចចាប់បានហើយយើងព្យាយាមអានដដែលទៅណាខ្ញុំអាននៅស្នាមភាសាទៀត What are the two parts of the US Congress? The Senate
and House of Representatives បាទអរគុណច្រើនហើយចាំជួបគ្នានៅវីដេអូបន្តទៀត